ព្រះប្រជាពលរដ្ឋចំនួន2ខ្នងនៅក្រុងព្រះសីហនុត្រូវអាគីភ័យលឹបត្របាក់នំមជូរលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Revive Mix 3មិនចាក់មិនលាបមិនវះកាត់ក្រនតាលីបណូហារ៉ាភពជុំ বডি សេរ៉ូមស្បែកសោះស្អាតក្លិនករអូបនិងជឿជឿអាគីភ័យបានលឹបត្របាក់ផ្ទះចំនួន2ខ្នងនៅចំណុចភូមិ1សង្កាត់លេខ4 ក្រុងនឹងខេត្តប្រសេនុបណ្ដាលឲ្យឆេះផ្ទះចំនួន2ខ្នងនិងបរិភោគម្នាក់រងរបួសស្រាលកំពុងសម្រាប់ជាបាលនៅមន្ទីរពេទ្យបងអែកខេត្តប្រសេនុហេតុការណ៍នេះមកកាលមានការភ្ញាក់ផ្អើលការពីវេលាម៉ោង7:10នាទីនៅព្រឹកថ្ងៃទី28ខែសីហាឆ្នាំ2023នេះមជ្ឈះផ្ទះទី1ឈ្មោះអ៊ុកស៊ីនភេទស្រីអាយុ70ឆ្នាំដែលផ្ទះសាំងសុង២ប្រភេទសំណង់ថ្មក្រោមឈើលឺទុំហុំ8គុណ10ម៉ែត្រ ធ្វើឲ្យឆេះខូចខាតទាំងស្រុងម្ចាស់ទះទី2ឈ្មោះជាបុតថាភេទស្រីអាយុ53ឆ្នាំមករបរលូដោប្រភេទសំណងថ្មក្រមឈើទំហំ7.9គុណ9ម៉ែត្រដែលឆេះខូចខាតទាំងស្រុងចំពោះមូលហេតុអាគីភ័យខាងលើនេះអាចមកពីឆ្លងចរន្តអាគីសនីយ៉ាងណាកំពុងជំនាញកំពុងតែបន្តស្រោចជ្រាវករណីនេះកំពុងជំនាញចេញរថយន្តបន្លត់អាគីភ័យ របបស្នងការលឋានนครบาลខេត្តព្រះសីហនុចំនួន3គ្រឿងនិងបានប្រោសប្រាសទឹកអស់ចំនួន3លានហើយត្រូវបានប្រលុតអគីភ័យនេះរលត់ទាំងស្រុងនៅវេលាម៉ោង8:30នាទីព្រឹកនៅថ្ងៃដដ ael ហើយនៅថ្ងៃទី28ខែសីហាឆ្នាំ2020នេះផងដែរឯកឧត្តមគួចចំរ៉ែនប្រធានគណៈកម្មាធិការលេខាធិការកាកបាទក្រហមខេត្តព្រះសីហនុបាននាំយកអំណោយមនុស្សធម៌របស់កាកបាទក្រហមខេត្ត ជាជូនប្រជាពលរដ្ឋរងគ្រោះដោយអគីភ័យចំនួន5គ្រួសារក្នុងនោះ2គ្រួសាររងការខូចខាតទាំងស្រុងនិង3គ្រួសារទៀតរងការខូចខាតតិចតួចដោយមានការចូលរួមពីលោកសកកដាប្រធានគណៈកម្មាធិការអនុសាខាកកបាទក្រហមក្រុងឫស្សីអនុក្នុងឱកាសនោះដែរអេដាមគូចម្រើនក៏បានសំដែងការសោកស្ដាយដែលបំដាល់ឲ្យបងប្អូនបាត់បង់នៅផ្ទះសំបែងក៏ដូចជាត្រូវសម្បត្តិនិងសម្ភារៈមួយចំនួនដែលសះគ្រួមមហន្តរាយគ្រួសារអគីភ័យនេះ ឬគ្មានណាមអ្នកចង់ជួបប្រទេសបែបនេះឡើយព្រៃបាត់តែអํานោយមនុស្សធម៌ដាក់បាននាំយកមកនេះពេលនេះវាមានចំនួនមិនសមល្មមនឹងការខាតបងរបស់បងប្អូនពិតមែនក៏ប៉ុន្តែវាអាចជួយសម្រាលទុកលំបាកការខ្វះខាតរបស់បងប្អូនបានមួយកម្រិតហើយក៏ជិះការបង្ហាញលើការយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋគ្រប់រូបពីសํานាក់ភ្នាក់ដឹកនាំខេត្តនិងអាជ្ញាធរដែនដី ពិសេសគឺកាក់ក្បាលក្រហមកម្ពុជាដែលមានសម្ដេចកិត្តិប្រពណ្ឌិតបូរ៉ានីហ៊ុនសែនជាប្រធាន